អូនជីមីហេតុអីផ្ទះយើងងាយរលំដោយសារតែខ្យល់ខ្លាំងម៉េចមុនដំបូងយើងត្រូវយល់ពីក្រុងផ្ទះចាស់យើងជាមុនសិនឃើញទេតាមទំនៀមទម្លាប់យើងសង់ផ្ទះដោយយកផ្នែកផ្សេងៗមកដាក់បន្ទប់ពីលើគ្នាហើយអត់មានតំណភ្ជាប់អីឲ្យជាប់មមទេអូអញ្ចឹងហ៎អញ្ចឹងមិនន័យថានៅពេលដែលមានខ្យល់បោកខ្លាំងផ្ទះដែលអត់មានតំណភ្ជាប់មមទាំនឹងឆាប់រលំតែម្ដងអញ្ចឹងបញ្ហាសំខាន់ហ្នឹងតាក់ទងទៅលើគ្រឹះផ្ទះហ្នឹងមែនមិនមែនត្រឹមតែគ្រឹះផ្ទះទេយើងក៏ត្រូវសង្កេតមើលបរិស្ថានជុំវិញផ្ទះនិងទិសដៅខ្យល់ដែរដើមឈើនិងកំពោតទាបៗអាចការពារផ្ទះពីខ្យល់បោកបក់ខ្លាំងបានតែដើមឈើធំៗវិញអាចបង្កគ្រោះថ្នាក់បើសិនជាវារលំចំផ្ទះ